ប្រធានាធិបតីវ័យ81ឆ្នាំលោក Biden ច្រឡំណែនាំមេដឹកនាំអ៊ុយក្រែនថាជាលោក Putin ក្នុងកិច្ចប្រជុំកំពូល NATO ទស្សនិកជនជាទីមេត្រីប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានច្រឡំណែនាំប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ថាមេដឹកនាំរុស្ស៊ីលោក Vladimir Putin នៅក្នុងកិច្ចប្រជុំកំពូលរបស់អង្គការ NATOកាលពីថ្ងៃប្រហ័សទី11ខែកក្កដាម្សិលមិញលោក Biden បាននិយាយនៅឯព្រឹត្តិការណ៍អង្គការ NATO ក្នុងរដ្ឋធានី Washington ថាហើយឥឡូវនេះខ្ញុំសូមប្រគល់ភារៈទៅឲ្យប្រធានាធិបតីអ៊ុយក្រែនដែលមានភាពក្លាហានដោយដែលគាត់មានការបដិញ្ញាចិត្តលោកស្រីប្រធានាធិបតី Putin លោកប្រធានាធិបតី Putin ក្រោយមកលោកកែតម្រូវថាប្រធានាធិបតី Putin លោកប្រធានាធិបតី Zelensky និងផ្ដួលលោកប្រធានាធិបតី Putin លោកបន្តថាខ្ញុំគិតពីការគំរាមកំហែងរបស់លោក Putin ខ្លាំងពេកទើបច្រឡំបុរសវ័យ81ឆ្នាំរូបនេះបានកែតម្រូវខ្លួនឯងយ៉ាងឆាប់រហ័សហើយលោក Zelensky បាននិយាយបែបលេងសើចថាខ្ញុំល្អជាងលោក Putin ភ្លាមៗនោះលោក Biden បានឆ្លើយតបថាអ្នកពិតជាល្អខ្លាំងណាស់ខណៈដែលអ្នកខ្លះនៅក្នុងបន្ទប់សោចមុនពេលលោក Zelensky ចាប់ផ្ដើមថ្លែងសន្ទរកថាអធិការបតីអាល្លឺម៉ង់និងនាយករដ្ឋមន្ត្រីអង់គ្លេសបានចេញមុខការពារលោក Biden ក្រោយមកនៅថ្ងៃប្រហ័សលោក Biden បានធ្វើសន្និសីទសារព័ត៌មានទូលនៅឯកិច្ចប្រជុំកំពូលរបស់អង្គការ NATO ជាលើកទី1របស់លោកដែលប្រជុំមុខនឹងសារព័ត៌មានតែម្នាក់ឯងចាប់តាំងពីខែវិច្ឆិកាដែលក្នុងនោះលោកត្រូវបានគេសួរអំពីភាពខ្វែងគំនិតរបស់លោកលោកបានឆ្លើយតបដោយនិយាយថាជំនួបកំពូល NATO ទទួលបានជោគជ័យក្រោមការដឹកនាំរបស់លោកភាពច្របូកច្របល់បានធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងអំពីបញ្ហាផ្លូវចិត្តរបស់លោក Biden បន្ទាប់ពីការអនុវត្តជោគជ័យដេញដោលដ៏មហន្តរាយប្រឆាំងនឹងលោក Donald Trump កាលពី2សប្តាហ៍មុនលោក Biden បានធ្វើជាម្ចាស់ផ្ទះសម្រាប់មេដឹកនាំពិភពលោកក្នុងសប្តាហ៍នេះសម្រាប់កិច្ចប្រជុំកំពូលរបស់អង្គការ NATO ដែលប្រារព្ធខួបលើកទី75នៃសម្ព័ន្ធភាពនៃបណ្ដាប្រទេសអឺរ៉ុបនិងអាមេរិកខាងជើងប្រធានបទសំខាន់នៃកិច្ចប្រជុំកំពូលអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងគឺជាការបន្តគាំទ្រអ៊ុយក្រែន2ឆ្នាំកន្លះបន្ទាប់ពីការឈ្លានពានរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin មេដឹកនាំនៃប្រទេសចំនួន32នៃអង្គការ NATO បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអ៊ុយក្រែនដោយសន្យាគាំទ្ររយៈពេលវែងសម្រាប់អ៊ុយក្រែន